ជំរាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះយើងមកសិក្សា clear ម្ដងណាបងប្អូនបាទអញ្ចឹងបងប្អូនមើលមកនេះមានចំនួន4 clear បាទអញ្ចឹង clear ទី1កុំបោះបង់បាទ clear ទី2កុំមើលងាយគេបាទ clear ទី3កុំជេរគេនិង clear ទី4កុំស៊ីម៉ោងបាទចង់ដឹងថា clear ទាំង4នេះជាភាសាអង់គ្លេសដូចម្ដេចតោះទៅសិក្សាបងប្អូនគ្នាបើសិនជាបងប្អូនចង់ចេះស្រៈព្យញ្ជនៈនិងអានពាក្យឲ្យបានត្រឹមត្រូវតោះរៀនភាសាអង់គ្លេសជាមួយ OLF នេះបងប្អូនចូលមកកាន់ clear ទី1កុំបោះបង់បាទអញ្ចឹងកុំបោះបង់បងប្អូនមើលរូបភាពនេះមើលនេះបងប្អូនកុំបោះបង់អញ្ចឹងឧទាហរណ៍ថាបងប្អូនសិក្សាភាសាអង់គ្លេសអញ្ចឹងបងប្អូនកុំបោះបង់ចង់ដឹងថាកុំបោះបង់ជាភាសាអង់គ្លេសគេនិយាយដូចម្ដេចបងប្អូនមើលមកនេះបងប្អូនបាទ don't give up don't give up បាទ don't give up ហ្នឹងនេះប្រែថាកុំបោះបង់ហ្នឹង don't give up your learning បាទកុំបោះបង់ការសិក្សារបស់អ្នកបាទអញ្ចឹងតោះយើងចូលទៅ clear ទី2ណាបងប្អូនបាទនេះបងប្អូនកុំមើលងាយគេបាទកុំមើលងាយគេបងប្អូនមើលរូបភាពតិចមើលនេះបងប្អូនណាកុំមើលងាយគេណាបាទអញ្ចឹងយើងចង់ដឹងថាតើកុំមើលងាយគេនេះជាភាសាអង់គ្លេសដូចម្ដេចមើលមកបាទនេះបងប្អូនបាទ don't look down on others បាទអញ្ចឹង don't look down on others បាទប្រែថាកុំមើលងាយគេណាបងប្អូនបាទចូលទៅកាន់ clear ទី3បាទនេះបងប្អូនកុំជេរគេបាទកុំជេរគេនេះបងប្អូនមើលរូបភាពនេះមើលនេះហ្នឹងហើយអញ្ចឹងកុំជេរគេណាបងប្អូនបាទបាទអញ្ចឹងចង់ដឹងថាកុំជេរគេហ្នឹងជាភាសាអង់គ្លេសថាម៉េចមកបងប្អូនកលេចមើលមកនេះបងប្អូនបាទ don't curse at others បាទ don't curse at others នឹងប្រែថាកុំជេរគេហ្នឹងឯងបាទអញ្ចឹង don't curse at others ណាបងប្អូនបាទហ្នឹងហើយអញ្ចឹងម្ដងទៀត don't curse at others បាទកុំជេរគេបាទតោះទី4នេះបងប្អូនកុំស៊ីម៉ោងបាទកុំស៊ីម៉ោងអញ្ចឹងមើលរូបភាពនេះមើលនេះបងប្អូនហ្នឹងហើយនេះlàការនៅពីមុខបែបហ្នឹងគឺយកមកដាក់ពីមុខហ្នឹងបាទតើរួចទេបាទកុំស៊ីម៉ោងហ្នឹងចង់ដឹងថាអង់គ្លេសថាម៉េចមកនេះបងប្អូនបាទ don't kill the time បាទ don't kill the time ហ្នឹងគឺប្រែថាកុំស៊ីពេលហ្នឹងឯងមានន័យថាកុំពជាពេលកុំស៊ីពេលហ្នឹងណាបងប្អូនបាទអញ្ចឹងកុំស៊ីម៉ោងហ្នឹងជាអង់គ្លេសយើងថា don't kill the time បាទ don't kill the time បាទកុំស៊ីម៉ោងអញ្ចឹងថ្ងៃនេះយើងសិក្សា clear ចំនួន4ហើយ clear នេះបងប្អូនអាចយកទៅប្រើប្រាស់នៅក្នុងជីវិតប្រចាំថ្ងៃបានណាបាទដូច្នេះយើងជួបគ្នាប៉ុណ្ណេះក្នុងវីដេអូនេះយើងនឹងជួបគ្នានៅវីដេអូក្រោយបាទបើសិនជាបងប្អូនចង់ចេះស្រៈព្យញ្ជនៈនិងអានពាក្យឲ្យបានត្រឹមត្រូវតោះរៀនភាសាអង់គ្លេសជាមួយ OLF